ក្លឹបបាល់ទាត់ Huddersfield Town ជាក្លឹបទី1ដែលត្រូវបានកាត់ចេញពីក្របខ័ណ្ឌ Premier League នារដូវកាលនេះ Huddersfield ត្រូវបានធ្លាក់ចេញពីក្របខ័ណ្ឌ Premier League ជាផ្លូវការក្រោយប្រកួតចាញ់ក្រុម Crystal Palace 2-0 កាលពីថ្ងៃសៅរ៍កន្លងទៅដោយឡែក Fulham បានក្លាយជាក្រុមទី2ដែលត្រូវកាត់ចេញពី English Premier League នារដូវកាល 2018-2019 នេះក្រោយពីចាញ់ក្រុម Watford កាលពីយប់មិញ 4-1 បើទោះបីជាពានរង្វាន់ English Premier League នៅសល់ការប្រកួត5សប្តាហ៍ទៀតយ៉ាងណាក្តីក្លឹប Fulham បានចំណាយលុយច្រើនជាង100លានផោនសម្រាប់ការនាំចូលកីឡាករថ្មីៗចំនួន12រូបដើម្បីមកពង្រឹងក្រុមសម្រាប់ការប្រកួតប្រជែងពានរង្វាន់ English Premier League បន្ទាប់ពីបានឡើងមកពីក្របខ័ណ្ឌ Championship កាលពីរដូវកាលមុនកីឡាករទាំងអស់របស់ក្លឹប Fulham បានបង្ហាញក្តីអស់សង្ឃឹមយ៉ាងខ្លាំងក្រោយឮសូរសំឡេងអាជ្ញាកណ្ដាលផ្លុំកញ្ចែបញ្ចប់ការប្រកួតដែលបញ្ជាក់ថាក្រុមរបស់ពួកគេនឹងត្រូវធ្លាក់ទៅកាន់លីគលំដាប់ទី2របស់អង់គ្លេសវិញនារដូវកាលក្រោយសូមបញ្ជាក់ថាគិតត្រឹមថ្ងៃទី2ខែមេសានេះមានក្រុមចំនួន2ត្រូវបានកាត់ចេញពីក្របខ័ណ្ឌ English Premier League ជាផ្លូវការដែលជាការកាត់ចេញលឿនបំផុតសម្រាប់ប្រវត្តិសាស្ត្របាល់ទាត់លីគកំពូលអង់គ្លេសមួយនេះ។